លោកជំទាវអែមប៉ុណ្ណាតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់និងលោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តព្រមទាំងមានការចូលរួមពីលោកចាបនាងអភិបាលនៃគណៈអភិបាលក្រុងក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តក្រុងនិងមន្ត្រីក្រមការងារបានចុះជួបសំណេះសំណាលនិងនាំយកស្បៀងដែលជាអំណោយរបស់ឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារចុះជួយមូលដ្ឋានក្រុមពោធិ៍សាត់និងលោកជំទាវទៅចែកជូនដល់ប្រជាពលរដ្ឋខ្វះខាតជីវភាពជនពិការនិងចាស់ជរាចំនួន4ភូមិក្នុងសង្កាត់ចម្រើនផលចំនួន86គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមថវិកា5000រៀលនាព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2019លោកជំទាវអែមប៉ុណ្ណាតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់បានថ្លែងថាក្រោយពីអាជ្ញាធរមូលដ្ឋាននិងក្រុមការងារបានដាក់ចុះស្រង់ឈ្មោះបងប្អូនប្រជាពលរដ្ឋដូចជាកង្វះស្បៀងជនពិការនិងជនចាស់ជរាទាំង4ភូមិគឺភូមិដូនអីភូមិអូរ៉កាភូមិស្វាយមាសនិងភូមិអូតូងក្នុងសង្កាត់ចម្រើនផលមានចំនួន86គ្រួសារនោះរួចមកឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់បានឲ្យក្រុមការងារនាំយកស្បៀងទាំងនេះចុះចែកជូនទៅតាមភូមិនីមួយនីមួយជាបន្តដើម្បីជួយសម្រួលពីការកង្វះខាតទាំងនេះឲ្យបានទាន់ពេលវេលានេះជាការយកចិត្តទុកដាក់និងគិតគូរអំពីសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ចំពោះបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់សัญลักษณ์ឆ្នោតគ្រប់រូបដែលកន្លងមកតែងតែគាំទ្រជានិច្ចចំពោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបាននាំមកនូវសុខសន្តិភាពស្ថិរភាពនិងមានការអភិវឌ្ឍលើគ្រប់វិស័យតែទោះបីជាយ៉ាងនេះក៏ដោយក៏យើងនៅមានចំណុចខ្វះចន្លោះមួយចំនួនរបស់អាជ្ញាធរមូលដ្ឋាននិងក្រុមការងារថ្នាក់ជាតិថ្នាក់ខេត្តថ្នាក់ក្រុងមិនទាន់បានបំពេញទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងនោះទេហេតុនេះក្នុងនាមតំណាងរាស្ត្រនិងរដ្ឋបាលខេត្តសូមឲ្យបងប្អូនប្រជាពលរដ្ឋម្ចាស់សัญลักษณ์ឆ្នោតទាំងអស់បើមានបញ្ហាប្រឈមនិងមានតម្រូវការអ្វីនៅក្នុងជីវភាពគ្រួសារក្តីនិងនៅក្នុងមូលដ្ឋានរបស់ខ្លួនក្តីត្រូវមានការទំនាក់ទំនងជាមួយលោកចៅសង្កាត់លោកមេភូមិដោយផ្ទាល់ដើម្បីរួមគ្នាធ្វើនិងរួមគ្នាដោះស្រាយទៅតាមស្ថានភាពជាក់ស្ដែងនិងទាន់ពេលវេលាលោកជំទាវបានថ្លែងជម្រាបជូនថាស្ទើរតែគ្រប់ភូមិនិងគ្រប់ខ្នងផ្ទះឃើញមានដីសល់ទំនេរច្រើនពុំមានដាំដំណាំនោះទេហេតុនេះដើម្បីជួយលើកស្ទួយសេដ្ឋកិច្ចគ្រួសារនោះសូមឲ្យបងប្អូនបែងចែកពេលវេលាធ្វើការដាំដុះបន្លែបង្ការនិងចិញ្ចឹមសត្វទៅតាមវ័យនិងទៅតាមកម្លាំងពលកម្មរបស់មនុស្សម្នាក់ៗឲ្យបានគ្រប់ក្រុមគ្រួសារទើបឈានទៅកាត់បន្ថយភាពក្រីក្រនៅក្នុងខណៈនោះដែរលោកជំទាវក៏បានសំណូមពរដល់លោកតាលោកយាយនិងប្រជាពលរដ្ឋខិតខំថែរក្សាអំពីបញ្ហាសុខភាពទាំងការរស់នៅនិងទាំងការហូបចុកក្រៅពីនោះគាត់បីព្យាយាមហាត់ប្រាណនិងធ្វើពលកម្មជាប្រចាំទើបនាំមកនូវសុខភាពល្អនិងចូលរួមអប់រំកូនចៅឲ្យគោរពច្បាប់ចរាចរណ៍កុំប្រើប្រាស់កុំចាយចាយនិងកុំជួញដូរគ្រឿងញៀនជាហេតុនាំឲ្យបាត់បង់ភាពថ្លៃថ្នូរនៅក្នុងក្រុមគ្រួសារនិងសង្គមជាតិ